ដូច្នេះចំណុចទី1យើងធ្វើបន់គោរពសន្តយូហានបាទីសមានពាក្យមួយដែលយើងស្ដាប់ថ្ងៃនេះតើកូននេះនឹងទៅជាយ៉ាងណាបាទតើកូននេះនឹងទៅជាយ៉ាងណាដូច្នេះរសារគេឃើញអំណោយទានរបស់ព្រះជាម្ចាស់ការប្រណិសន្តោសរបស់ព្រះជាម្ចាស់នៅលើក្រុមគ្រួសាររបស់យេអ៊ីលីសាបេតនិងលោកសាការីដូច្នេះណែនាំឲ្យពួកគេស្ងោចសរសើរហើយនឹងសួរសំណួរថាកូននេះនឹងទៅជាយ៉ាងណាយើងឃើញបងប្អូនទាំងអស់មិនមែនជាចៃដន្យទេជាគម្រោងការរបស់ព្រះជាម្ចាស់នៅថ្ងៃនេះយើងជួបជុំគ្នានៅទីនេះមិនមែនជាការចៃដន្យហើយម្នាក់ម្នាក់យើងកើតនៅលើលោកនេះក៏មិនមែនជាចៃដន្យដែរដូច្នេះយើងដែលជារូបតំណាងរបស់ព្រះជាម្ចាស់ដែលព្រះជាម្ចាស់បានបង្កើតយើងឲ្យយើងគោរពតម្លៃថ្លៃថ្នូររបស់មនុស្សម្នាក់ម្នាក់មានតម្លៃថ្លៃថ្នូរសូម្បីតែទារកឈាមមួយដែលក៏កើតនៅក្នុងផ្ទៃរបស់យើងគឺជាជីវិតមួយហើយដូច្នេះយើងគិតថាប្រសិនបើយាយអេលីសាបេតក៏រំលូតកូនគាត់រំលូតយ៉ូហានបាទីសតើមានអីកើតឡើងដូច្នេះប្រហែលជាយើងម្នាក់ម្នាក់ដែលកើតមកទីនេះហើយជាពិសេសឪពុកម្ដាយយើងជាគ្រីស្ទបរិស័ទឲ្យយើងឲ្យតម្លៃកូនដែលព្រះជាម្ចាស់បានប្រទានមកឲ្យយើងសូមគោរពកូននោះតាំងពីដំណក់ឈាមដំបូងដែលកើតនៅក្នុងផ្ទៃម្ដាយហើយកើតចេញមកព្រៀនប្រដៅគាត់អោប្រុំគាត់ដោយសារម្នាក់នោះមិនមែនជាចៃដន្យគាត់កើតមកក្នុងលោកនេះទេគឺព្រះជាម្ចាស់មានគម្រោងការសម្រាប់គាត់ហើយយើងដែលជាឪពុកម្ដាយជាមនុស្សមានតួនាទីសំខាន់នៅក្នុងការសហការជាមួយព្រះជាម្ចាស់ដើម្បីឲ្យកូននេះនឹងក្លាយទៅជាយ៉ាងណាដូច្នេះយើងឪពុកម្ដាយមានតួនាទីសំខាន់មែនទែនក្នុងការចូលរួមជាមួយនឹងព្រះជាម្ចាស់ក្នុងការឲ្យគម្រោងការរបស់ព្រះជាម្ចាស់កើតជារូបរាងនឹងចំណុចទី2ឲ្យយើងយកគំរូតាមសន្តយូហានបាទីសជាអ្នកដែលចង្អល់ព្រះយេស៊ូវទៅឲ្យគេឃើញដូច្នេះយើងទាំងអស់គ្នាថ្ងៃនេះតាមរយៈគំរូរបស់សន្តយូហានបាទីសឲ្យយើងជាអ្នកដែលចង្អល់ព្រះយេស៊ូវទៅឲ្យគេឃើញតាមរបៀបរស់នៅរបស់យើងតាមជីវិតរស់នៅរបស់យើងដែលជាគ្រីស្ទបរិស័ទហើយតាមគំរូរបស់យើងគេនឹងឃើញព្រះយេស៊ូវយ៉ាងជាក់ស្ដែងនៅក្នុងជីវិតរបស់យើងបាទហើយប្រហែលជារំលឹកចុងក្រោយម្សិលមិញលោកវីរៈជ័យយេស៊ូវខ្ញុំអូប្រហែលម្សិលមិញគឺ30ឆ្នាំមុនម្ដាយឈឺពោះខ្លាំងចិត្តបង្កើតកូនខ្ញុំថាម្ដាយខ្ញុំមិនឈឺពោះមួយថ្ងៃទេគឺឈឺពោះ7ថ្ងៃដើម្បីកើតខ្ញុំមកមិនជាប្រហែលក្បាលរឹងបន្តិច7ថ្ងៃដើម្បីកើតខ្ញុំមកហើយម្ដាយខ្ញុំអត់ស្រួលទេក្នុងការបង្កើតកូនដូច្នេះគ្រួសារខ្ញុំកូនតិចខ្ញុំមានមួយហើយមានប្អូនប្រុសខ្ញុំមួយទៀតក៏ពិបាកកើតដែរបាទប៉ុន្តែយើងឃើញតាមរយៈជីវិតរបស់ខ្ញុំណែនាំឲ្យខ្ញុំនិងគ្រួសារខ្ញុំទទួលស្គាល់ថាព្រះជាម្ចាស់បានធ្វើការបើសិនបើព្រះជាម្ចាស់អត់ធ្វើការខ្ញុំអត់មានវត្តមាននៅចំពោះមុខអ្នកទាំងអស់គ្នានៅថ្ងៃនេះដោយសារពេលប្រកបខែខ្ញុំម្ដាយខ្ញុំដេកនៅពេទ្យដោយសារគាត់លើសឈាមហើយគេថាប្រហែលជាអត់ឆ្លងអត់ផុតដែរប៉ុន្តែអ្វីព្រះជាម្ចាស់បានរៀបចំរហូតដល់សប្ដាហ៍សូម្បីតែប្អូនខ្ញុំដែលកើតក្រោយក៏មានបញ្ហាច្រើនអំពីកត្តាសុខភាពប៉ុន្តែព្រះជាម្ចាស់បានរៀបចំទាំងអស់ឲ្យគ្រួសារខ្ញុំដែលណែនាំឲ្យយើងឃើញថាយើងត្រូវតែទុកចិត្តហើយជឿសង្ឃឹមលើព្រះជាម្ចាស់រហូតទុកចិត្តលើឧបការៈគុណរបស់ព្រះអង្គអាមែន